បាទខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិមិត្តទាំងអស់ដែលតែងតែនិយមតាមដានស្រាប់ព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមសង្គម YouTube ជាទីគោរពនិងជាទីមេត្រីក្នុងគណៈវេលានេះដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាវ៉ាក់សាំង Sinovak 1 លានដូសទៀតបានដឹកពីចិនមកដល់កម្ពុជាហើយគណៈថ្ងៃទី28ខែមិថុនាវ៉ាក់សាំង1លានដូសទៀតក៏នឹងមកដល់ផងដែរបាទតែមុននឹងចូលកម្មសាននៃអត្ថបទព័ត៌មានសូមពុកម៉ែបងប្អូនជួយចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីថ្មីវ៉ាក់សាំង Sinovac ចំនួន1លានដូសទៀតដែលកម្ពុជាបញ្ជាទិញនោះបានដឹកពីប្រទេសចិនមកដល់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញនៅវេលាម៉ោងប្រមាណ10ព្រឹកថ្ងៃសៅរ៍ទី26ខែមិថុនាឆ្នាំ2021នេះជាវ៉ាក់សាំងដែលដឹកមកដល់ប្រទេសកម្ពុជាជើងទី3ហើយសម្រាប់ខែមិថុនាដោយឡែកនោះថ្ងៃទី28ខែមិថុនាដល់ដែរនេះវ៉ាក់សាំង1លានដូសទៀតនឹងដឹកមកដល់ប្រទេសកម្ពុជាផងដែរសរុបទៅត្រឹមខែមិថុនាកម្ពុជាទទួលបានវ៉ាក់សាំងពីក្រុមហ៊ុនចិនរហូតដល់ទៅ5លានដូសលោកស្រីយុសម្បត្តិបានថ្លែងឲ្យដឹងថានោះខែកក្កដាខាងមុខវ៉ាក់សាំងប្រមាណ3លានដូសទៀតក៏នឹងត្រូវដឹកពីប្រទេសចិនមកកាន់កម្ពុជាផងដែរវ៉ាក់សាំងបានក្លាយទៅជាវិធានការយុទ្ធសាស្ត្ររបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 និងជួយការពារអាយុជីវិតប្រជាពលរដ្ឋពីជំងឺសកលមួយនេះវត្តមានវ៉ាក់សាំងជាបន្តបន្ទាប់នេះនឹងជួយឲ្យកម្ពុជាសម្រេចផែនការចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋប្រមាណ13លាននាក់ឲ្យបានលឿននិងទៅតាមការគ្រោងទុកបូករួមទាំងវ៉ាក់សាំងដែលមកដល់កម្ពុជានៅក្នុងសប្តាហ៍នេះកម្ពុជាទទួលបានវ៉ាក់សាំងសរុបជាង11លានដូសលើចំនួនវ៉ាក់សាំងក្នុងផែនការប្រមាណ23លានដូសតាមរយៈវត្តមានវ៉ាក់សាំងទាំងនេះរាជរដ្ឋាភិបាលកម្ពុជាបាននឹងកំពុងពង្រឹងលើការងារចាក់វ៉ាក់សាំងតែក្រៅពីរាជធានីភ្នំពេញបច្ចុប្បន្នរាជរដ្ឋាភិបាលកម្ពុជាបាននឹងកំពុងពង្រីកការចាក់វ៉ាក់សាំងទៅកាន់ខេត្តកណ្ដាលព្រះសីហនុកោះកុងកំពង់ស្ពឺនិងតាកែវផងដែរគិតពីថ្ងៃទី10ខែកុម្ភៈដល់ត្រឹមថ្ងៃទី25ខែមិថុនាកម្ពុជាចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋបានជាង 3.8 លានអ្នកស្មើនឹងជាង 38% ហើយវ៉ាក់សាំងកម្ពុជាទទួលបានសម្រាប់ចាក់ជូនប្រជាពលរដ្ឋនេះភាគច្រើនបំផុតជាវ៉ាក់សាំងពីប្រទេសចិនសម្ដេចជួរហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាបានលើកឡើងថាវ៉ាក់សាំងចិននៅកម្ពុជានេះកាត់មានក្រុមចំណងទំនាក់ទំនងល្អនិងស្អិតរមួតរវាងកម្ពុជានិងចិនហើយជាស្មារតីរួមគ្នាដ៏មុតមមមួយរវាងប្រទេសទាំងពីរក្នុងការយកឈ្នះលើជំងឺ COVID-19 រដ្ឋាភិបាលចិនធ្លាប់បានប្រកាសបង្ហាញនៅជំហរមុតមមរបស់ខ្លួនជួយកម្ពុជាប្រយុទ្ធនឹងជំងឺ COVID-19 នេះរហូតទទួលបានជោគជ័យលោកវ៉ាងវុនធានឯកអគ្គរដ្ឋទូតចិនធ្លាប់បានគូបញ្ជាក់ថាចិននិងកម្ពុជាជាបងប្អូនល្អនឹងគ្នាដែលប្រៀបដូចដៃនិងជើងគឺជាមិត្តល្អនឹងគ្នាដែលតែងតែជួយគ្នាទៅវិញទៅមកដល់រាណាជំងឺ COVID នៅក្នុងប្រទេសកម្ពុជាមិនទាន់បញ្ចប់ការផ្តល់ជំនួយរបស់ចិនមកកាន់ប្រទេសកម្ពុជាក៏មិនអាចបញ្ឈប់បានឡើយក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺវីរុសកូវីដប្រជាជនចិនបន្តគាំទ្រជាមួយប្រជាជនកម្ពុជាជានិច្ចបាទហើយអត្ថបទព័ត៌មានខ្ញុំបាទជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា